សួស្ត uh, ីអ្នកស្វាគមន៍ដល់អ្នកនាងជួបជាមួយខ្ញុំម្ដងទី ثاني នេះគឺខ្ញុំនឹងធ្វើវីដេអូលើកយកលំហាត់អំណានហើយលំហាត់ដកកាយដែលយើងចេញពេលប្លុកអញ្ចឹងនៅក្នុងឆានែលនេះខ្ញុំនឹងចង់ធ្វើវីដេអូធំជាមួយនឹងការធ្វើលំហាត់អំណានហើយខ្ញុំនឹងចង់ปรับទៅកាន់អ្នកទាំងអស់អំពីបទពិសោធន៍របស់ខ្ញុំទៅធំជាមួយនឹងការប្រឡងលំហាត់ដកកាយនៅពេលដែលយើងប្រឡងជា LPT តែយើងធ្វើបែបណាដើម្បីឲ្យយើងអាចធ្វើលំហាត់ ឆាប់យល់ហើយយើងនឹងចំណាយពេលតិចអញ្ចឹងនឹងពេលយើងប្រឡងសមត្ថភាពភាសាជប៉ុនテストសមត្ថភាពភាសាជប៉ុនតេតងជាមួយនឹងលំហាត់ដកកាយនោះដោយសារតែវាជាប្រភេទអត្តបតហើយមានចំនួនច្រើនពេលខ្លះគឺយើងអាចចំណាយពេលច្រើនបើស្ដីយើងអត់ដឹងពី টেক និកនៅក្នុងការដោះស្រាយលំហាត់នឹងអាចឲ្យយើងប្រើប្រាស់ពេលវេលាធ្វើលំហាត់នឹងអត់តាន់កថាបានដែរ អញ្ចឹងវីដេអូនៅថ្ងៃនេះគឺខ្ញុំនឹងលើកយកលំហាត់ដកកាយមួយចំនួនដើម្បីនឹងពេលប្រឡងជាក់ស្ដែងនេះខ្ញុំនឹងប្រាប់ពីរបៀបហើយនឹងវិធីធ្វើលំហាត់ហ្នឹងតើយើងគួរតែធ្វើបែបណាទៅដើម្បីកុំឲ្យចំណាយពេលច្រើនហើយយើងនឹងងាយស្វែងរកចម្លើយឃើញនៅក្នុងអត្ថបទនោះបងប្អូនទាំងអស់គ្នាអញ្ចឹងសូមតាមដានទស្សនាជាមួយនឹងវីដេអូនោះទាំងអស់គ្នាហើយបើសិនជាមានចំណងអាយកើតទៅមួយនឹងការប្រឡងកម្មជាងផ្ញើខមមិនចូលនៅខាងក្រោមវីដេអូបានអលីងចូលមើលលំហាត់ទាំងអស់គ្នាជាមួយ តោかかះឥឡូវសូមពួកយើងចូលមើលអត្ថបទដែលយើងចេញប្រឡងជាស្ដែងមកអញ្ចឹងនៅក្នុងថ្នាក់នេះគឺខ្ញុំនឹងលើកយកលំហាត់ដុកកាយដែលចេញប្រឡងគឺកម្រិត N3 ណាហើយអញ្ចឹងជាដំបូងហើយគឺយើងមើលតក្កទងជាមួយនឹងប្រធានរបស់គេមកតើគេឲ្យធ្វើអីគេហើយ Sugino 1から4の文章を読んで質問に答えなさい。答えは1 2 3 4から最も良いものを1つ選びなさい。 អញ្ចឹងនៅក្នុងប្រភេទអំណានក៏វាមានបែងចែកនៅក្នុងนั้นមានប្រភេទលំហាត់ធំធំផ្សេងផ្សេងគ្នាទៀតដែរអញ្ចឹងជាទូទៅគឺវាមានចម្លាយឲ្យយើងជ្រើសរើសដូចជាមួយនឹងលំហាត់វេយាករណ៍និងលំហាត់ឲ្យផ្សេងផ្សេងដែរក៏ប៉ុន្តែគ្រាន់តែទីមទីឲ្យយើងអានអត្ថបទហើយចំពោះលំហាត់អឺ ដកកាយលំ حات អំណាចនៅក្នុងលំ حات ធំទីមួយហ្នឹងគឺជាប្រភេទអត្តបត klei klei អញ្ចឹងជាទូទៅនៅក្នុងមួយអត្តបតគឺប្រហែលជាមានតែមួយសំណួរទេអញ្ចឹងចំពោះប្រភេទអត្តបត klei klei នៅពេលប្រឡងគឺបន្ទុករបស់វាក៏វាតិចជាងអត្តបត វែងដែរហើយយើងអាចត្រូវចំណាយពេលច្រើនជាមួយ VLE បើមិនសិនទេយើងចំណាយពេលច្រើនជាមួយនឹងប្រភេទអត្ថបទ klei ៗគឺយើងនឹងខាតពេលដើម្បីទៅធ្វើលំហាត់វែងវែងហ្នឹងអញ្ចឹងឥឡូវសូមមើលបងប្អូនថាតើដើម្បីយើងដោះស្រាយលំហាត់ពេលប្រឡងហ្នឹងតើយើងត្រូវធ្វើបែបណាអញ្ចឹងដំបងឡើយគឺអ្វីដែលសំខាន់គឺយើងត្រូវអានគ្រប់ប្រធានទាំងអស់ដែលមាននៅក្នុងលំហាត់ដែលគេដាក់ឲ្យធ្វើហ្នឹងតើគេធ្វើឲ្យគេដំបងឡើយគឺយើងមើលជាទូទៅបើសិនជាមានជាប្រភេទអត្ថបទដកស្រង់ចេញមួយគឺនឹងសេពយលសេពយលហីយើងត្រូវអាន កន្លែងនឹងឲ្យច្បាស់ដែរថាតើវាគឺជាអត្តបត្រអីគេវាយកមកពីណាដើម្បីឲ្យយល់អត្តន័យនៅក្នុងនេះអញ្ចឹងដំបូងឡើយគឺយើងអាចមើលនៅកន្លែងនេះមក Koreva dai gaku kara gakusei ni todoita mail de aru នេះគឺថាពីឯកសារពីសាកលវិទ្យាល័យមកដល់និស្សិតជាអ៊ីមែលដែរអញ្ចឹងខាងក្រោមនេះគឺជាអត្តបត្រឯកសារស្រង់ចេញពីអ៊ីមែលហើយខាងសាលាផ្ញើទៅកាន់សហការីគឺជាអ៊ីមែលដែលខាងសាលាផ្ញើមកដល់សោះណាស់ ជាមេរៀនថ្ងៃអាទិត្យលំហាត់ដែលយើងនឹងអាននៅពេលបន្ទិចទៀតនេះវាគឺជាអត្តបត្រដែលជា email ខាងសាឡាផ្នែកទៅកាន់សាខាហើយជាទូទៅនៅក្នុងប្រភេទអត្តបត្រផ្សេងៗយើងមានរបៀបធ្វើចរានបើសិនជាយើងចង់ចំណេញពេលវេលាជាទូទៅគ្រប់លំហាត់ទាំងអស់ដបងឡាយពេលប្រឡងគឺយើងត្រូវតែមើលសំណួរទាំងអនេសិនហើយអញ្ចឹងនៅនៅក្នុងលំហាត់នេះអញ្ចឹងនៅខាងក្រោមគឺយើងមានចំណួររបស់វាហើយគេសួរថាコノメールから分かることは何かហើយម្យ៉ាងនៅក្នុងនេះគេសួរថា តែយើងអាចដឹងរឿងអីគេអំពី mail ខាងលើហ្នឹងហើយអញ្ចឹងនៅក្នុងប្រភេទអត្តប័ត្រខ្លីៗអញ្ចឹងដើម្បីឲ្យយើងកណ្ដោបអត្តន័យបានទាំងមូលជីវទុទៅគឺទាមទារឲ្យយើងអាចអត្តប័ត្រទាំងមូលបានអញ្ចឹងនៅក្នុងប្រភេទលំហាត់អំណាចគ្រប់កម្រិតទាំងអស់ជីវទុទៅ អឺសំណួរដែលគេសួរក្តៅអត្តន័យដើមតោះតែយើងអានទាំងអស់ឲ្យมันយើងអាចយល់ថាតើគេចង់និយាយពីអីបើមិនសិនយើងរង់ចាំលំឡាយមកគ្នាមកគ្នាប្រហែលជាវាអាចប្រហាក់ប្រិតអញ្ចឹងដូចនៅក្នុងនេះអញ្ចឹងចំពោះប្រភេទលំហាត់បែបនេះគឺយើងអាចធ្វើការអានអត្តបទដើមមកហើយយើងចម្លើយទៅគំច្រានជាមួយវាពេកហ៎ អញ្ចឹងនៅខាងលើនេះគឺដោយសារតែយើងដឹងហើយតកតងជាមួយនឹងអ៊ីមែលមកពីខាងសាឡាអញ្ចឹងខាងលើវៃដែលអត់សំខាន់ចិត្តតែអត់ពាក់ព័ន្ធជាមួយនឹងអត្តន័យរបស់អ៊ីមែលនោះធមូនយើងមិនបាច់អានក៏បានដែរឥឡូវយើងអាចមើលខ្លះៗមកដោយសារតែជាការពយលរបស់ខ្ញុំខ្ញុំសូមធ្វើការពយលខ្លះៗអញ្ចឹងដោយឡែកនេះអញ្ចឹងអតិសាគិហើយអញ្ចឹងឡែកនេះគឺជាគន្លែងគេផ្ញើមកហើយ ប automático ແแข่งใหม่ឲ anyway> euh. ្យແแข่งใหม่នោះគឺជា subject ហើយ pedagogy ផ្ញើមកនោះតើគេចង់និយាយពីអីគេគេដាក់នៅកន្លែងហ្នឹងហើយ oh you genio ruku ko no oshirase ហើយ automático sociology ហើយ2016年12月1日7時ហើយអញ្ចឹងនៅកន្លែងហ្នឹងគឺជា pedagogy ដែលគេផ្ញើមកអញ្ចឹងនៅកន្លែងហ្នឹងគឺវាអត់មានពាក់ព័ន្ធជាមួយនឹងសំណួរជាងទេយើងអត់ចាំបាច់ qualify ជាមួយវាទេយើងអាច skip ទៅបានហើយឥឡូវយើងចូលមើលអត្ថបទតែម្ដងតើហើយ 学生の皆さん、現在大雪のため多くのコース公共交通機関が止まっています。そのため午前の授業は行われません。午後の授業は10時までに公共交通機関が動き始めれば、始めればいつもの通り行います。授業を行うかどうか10時にメールでお知らせしますので必ず確認してください。なお、 ក្រៅពីខ្លះចោលយ៉ាសាកលខ្លត្តដូចណណមកព្រឹកនេះគឺឈប់ទៅក្រៅយាមឯកជំទិតហ្នឹងមួយប្រភេទអត្តប័ត្រធំៗអញ្ចឹងយើងអាចអានវាទាំងអស់មកហើយយើងកដោបអាតន័យ room ទាំងអស់មកបន្តមកទៀតតាមយើងឆ្លាយសំណួរក៏បានដែរដូចថាវាខ្លីវាអត់ត្រូវការចំណាយពេលរចំណាយមួយមួយទេហើយឥឡូវយើងមួយអត្តប័ត្រមិនទាំងអស់គ្នាមកអញ្ចឹងពេលដែលយើងអានមកត្រួសទៅបើមិនជិមានពាក្យណាអត់ចេះ គឺយើងអាច note lain នឹងឲ្យព្យាយាមស្វ័យរអតន័យវាក៏បានដែរតែវាប្រឡងអាចពិបាកដោយសារយើងអត់អាចឆែកបានអញ្ចឹងយើងអាចកាត់នៃយល់មកអញ្ចឹងនៅក្នុងអត្ថបទនេះគឺគេផ្ញើមកកាន់សល់ទាំងអស់គ្នាគឺថាបច្ចុប្បន្នដោយសារតើមានខលប្រើលស្្លែកខ្លាំងអញ្ចឹងហើយតេតតងជាមួយនឹងខូគ្យូខូស៊ូផ្ទានគឺតេតតងជាមួយនឹងសេវាកម្មធ្វើដំណើរសាធារណៈហ្នឹងអញ្ចឹងមានន័យថាសេវាកម្មធ្វើដំណើរសាធារណៈជាច្រើនហ្នឹងគឺត្រូវបានផ្អាកសូណូថាមេដូច្នេះហើយ 午前の適用は行われませんហើយចាំម៉ោងសិក្សានៅពេលព្រឹកនេះគឺគេអត់រៀនទេ Google របស់គេគឺសម្រាប់ម៉ោងសិក្សានៅម៉ោង10ម៉ោងសិក្សានៅពេលព្រឹកយីជីម៉ានេះហើយប្រសិនបើត្រឹមម៉ោង10ហ្នឹងអាអីគេដែរហើយតកតងជាមួយនឹងខាងសេវាហើយធ្វើដំណើរសាធារណៈនឹងចាប់ផ្ដើមដំណើរការអញ្ចឹងគេនឹងធ្វើការ beng rian tam thammada itmonatori okonaimasai jikyou wo okonau ka rouka juuji ni meride oshirase shimasu node kanarazu kakunin shite kudasai chan mne ha tetong chmuoy ning maong pe tngai nang ha eang lai ning keu pratheat mok keu keu nyei tetong chmuoy ning gogo ha eang chok vi to ma tiet hai chmpo maong rian pe tngai nang keu ning thveu ka pdoal damnang tam email nou maong 10 mdong tiet eang hai som thveu ka pinet meur mail nang phong dakhat hai kanarazu kakuni shite kudasai Now クラブ活動やサークル活動なども午前中は中止してください。はいម្យ -Э ៉ាងម like ួយទៀត Now ហ្នឹងស្មើជាមួយនឹង mata ម្យ៉ាងមួយទៀតធាតូងជាមួយនឹងសកម្មភាពក្លឹបឬក៏សកម្មភាពហាត់ជុំគ្នាអីផ្សេងផ្សេងហ្នឹងគឺសូមធ្វើការផ្អាកនៅក្នុងកំឡុងពេលប្រឹកហ្នឹងហើយអញ្ចឹងគេផ្ញើមកពី Oyama Daikaku ពីខែជាមួយសិតៗហើយអញ្ចឹងពេលដែលយើងអានអត្ថបទប្រហែលជា4បន្ទាត់ហ្នឹងគឺយើងអាចកណោអត្ថន័យយល់ហើយអញ្ចឹងយើងមកមើលសំណួរមកហើយអញ្ចឹងយើងមើលចម្លើយនៅក្នុងហ្នឹងមក ហើយជាទូទៅនៅពេលដែលយើងធ្វើលំហាត់ដកកាយយើងអាចធ្វើការជំនួសចម្លើយឲ្យបានពីរយ៉ាងតិចហើយអញ្ចឹងជាទូទៅនៅក្នុងចម្លើយចំណោមចម្លើយទាំង4ហ្នឹងគឺមានចម្លើយលំហាត់ពីរឯងដែលវាខុសដាច់ដែលអត់ពាក់ព័ន្ធយើងអាចរកចំណុចខុសរបស់វាតែម្ដងអញ្ចឹងដបងឡើយបើសិនជាយើងអត់តនដឹងថាចម្លើយមួយណាយើងអាចធ្វើការជំនួសចម្លើយហ្នឹងចោលសិនមកឥឡូវយើងមើលទៅអស់គ្នាមកទី1 Kyono gozen no shigyo wa 10 ji kara hajimaru អញ្ចឹងនៅកន្លែងហ្នឹងគេថាម៉ោងរៀនពេលព្រឹកនៅថ្ងៃហ្នឹងគឺចាប់ដើមពីម៉ោង10អញ្ចឹងនៅក្នុងអត្តប័ត្រមិញគឺគេនិយាយថាមិនអាចដែរហើយ Gozen no chukyou wa okonawaremasen ហើយអញ្ចឹងគេថាម៉ោងរៀននៅពេលព្រឹកហ្នឹងគឺមិនអាចប្រកបានទេអញ្ចឹងនៅក្នុងអត្តប័ត្រមានចេះច្បាស់ច្បាស់យើងអាចខ្វែងលេខ1ចោលបានបន្តមកទៀតយើងចូលលេខ2មួយទៀតមកយើងមើលលេខ2 Gozen mo gogo mo kyou wa grapu katsudo suru shinakereba naranai ហើយ អញ្ចឹងគេថាមកដែរទាំងព្រឹកនិងថ្ងៃត定តជាមួយនឹងសកម្មភាពក្លឹបហាត់ជុំគ្នាហ្នឹងគឺត្រូវតែផ្អាកជាដាច់ខាតហើយអញ្ចឹងនៅក្នុងអត្ថបទនៅឃ្លាចំក្រោយគឺគេសរសេរឲ្យ Now クラブ活動やサークル活動なども午前中は注視してくださいអញ្ចឹងនៅក្នុងឃ្លាខាងក្រោយគឺសរសេរឲ្យ Ta 午前中でតែពេលប្រតិបត្តិយប់ពេលថ្ងៃគឺគេអត់ធ្វើការផ្ដោតដំណឹងឬក៏សម្រាប់បែបណាទេបន្ទាប់មកទៀតលេខ3 thought Here's a thinking process to arrive at the desired Khmer transcription: 1. **Analyze the Request:** The user wants me to transcribe the provided audio segment (which is in Khmer, although the input text provided is a mix of Japanese and Khmer-like phrasing, I must assume the *intended* language for transcription is Khmer based on the instructions and context) into Khmer text. 2. **Formatting Constraint:** The output must *only* be the transcription, with *no newlines*. 3. **Review the Input Text (The provided text is a mix, but I must transcribe what is there, assuming it's the source audio):** *"今日の午後の授業があるかどうか10時に事務室からメールが届く。はい。みちゃんからに言った茶っぽうまうเรียนえーពេលថ្ងៃនៅក្នុងថ្ងៃហ្នឹងខាងកាយាល័យគឺនឹងកាកតងទៅនៅម៉ោង10ថាមានឬក៏អត់ហើយ។អញ្ចឹងមើលត្រូវឬក៏អត់ដែរតាកតងជាមួយនឹងຈម្លាយទី3។អញ្ចឹងຈម្លាយទី3គឺជាຈម្លាយដែលត្រឹមត្រូវហើយគឺ" 4. ខាងក្នុងអ៊ីមែលគឺគេបានផ្កាបញ្ជាក់បាទនឹងហើយចំពោះម៉ោងពេលព្រឹកគឺគេសម្រាប់ថាជប់ហើយក៏ប៉ុន្តែចំពោះម៉ោងសាក់សាពេលថ្ងៃគឺគេនឹងធ្វើការផ្ដល់ដំណឹងម្ដងទៀតនៅម៉ោង10ថាមានម៉ោងរៀនឬក៏អនឡាញដល់ទៅចំណាយទី4យេជីនេះជឺមើស៊ីតូការ៉ាមេអ៊លកាទៅដល់ឥឡូវង5 5នជីក្យូវ៉ាអារេណៃដូច្នេះថាបើសិនជានៅថ្ងៃហ្នឹងម៉ោង10ហ្នឹងមានការផ្ញើអ៊ីមែលពីខាងកាយអាឡៃសាក់សាមកមានន័យថាម៉ោងពេលថ្ងៃហ្នឹងគឺមានម៉ោងរៀន អញ្ចឹងគឺទី1ទី2ទី4អត់ត្រូវទេចម្លើយដែលត្រឹមត្រូវគឺចម្លើយទី3ហើយអញ្ចឹងនេះគឺជាវិធីនៃការយើងមើលលំហាត់អត់ដកកាយនៅពេលដែលយើងប្រឡងបើមិនជានៅវិភាកមួយមួយដូចខ្ញុំបញ្យល់ប្រហែលជាចម្លើយពេលច្រើនហើយអញ្ចឹងគឺទូទៅនៅក្នុងលំហាត់បែបហ្នឹងយើងច្រើនបំផុតចម្លើយពេលប្រហែលជាត្រឹម3នាទីមកអញ្ចឹងឲ្យយើងមើលសំណួរឲ្យបន្តមកទៀតអានអត្ថបទឲ្យក្តោបយកយើងរកតែចម្លើយត្រឹមត្រូវប្រហែលដែរគ្រាន់តែឡៃនេះខ្ញុំធ្វើការបញ្យល់មួយមួយប្រហែលជាវាអាចចម្លើយពេលច្រើនបន្តិច អ yeah. ញ្ចឹងនឹងគឺជាប្រភេទអត្តប័តទី1ចាញ់ពេលប្រឡងឥឡូវយើងចូលមើលអត្តប័តទី2មួយទៀតមកណាយើងមើលអត្តប័តទី2នេះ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  携帯電話について私はどのように考えているかស្ដីអំពីទូរស័ព្ទហ្នឹងតើវ៉ាតាស៊ីហើយខ្ញុំហ្នឹងគិតបែបណាប្រភេទជំនួរបែបហ្នឹងពួកយើងត្រូវបានចែកថាតើពេលដែលគេនិយាយថាវ៉ាតាស៊ីឬក៏ហ៊ីសានៅក្នុងពេលប្រលងពីចັ້ງគឺគេដាក់ជំនួរបែបហ្នឹងមកអញ្ចឹងវ៉ាតាស៊ីនៅក្នុងហ្នឹងគឺសម្ដៅទៅលើអ្នកដែលកំពុងតែនិយាយនៅក្នុងអត្ថបទហ្នឹងគឺមែនសម្ដៅទៅលើខ្លួនយើងអ្នកអានទេអញ្ចឹងពេលប្រលងសូមប្រុងប្រយ័ត្នជាមួយនឹងជំនួរបែបហ្នឹងផង じゃんけんすたそらやんぷいとるさ、ぷりてあっさ、んんんかばない、じゃきんくそんなるじゃいのあらちはに、携帯電話は持っていないんです。私がそう言うと、大抵の人は驚く。あったら便利ですよ、と言われるが、それは私もよくわかっている。実は私も以前携帯電話を持っていた。 しかしいつどこにいても電話に出なければならない気がしてそれが嫌で持つのをやめてしまったのだ。するととても気持ちが楽になった。最近は料金が安いものもあるようだし携帯電話がない生活には不便なこともある。それでも私は今のままでいいと思っている。はい អ្នកចំណេញថាសំណួរគឺគាត់សួរតេតងជាមួយនឹងអ្នកដែរសរសេរអត្ថបទនៅក្នុងនាងអញ្ចឹងយើងខ្លိုင်ហ្នឹងគឺមានឲ្យយើងចូលជាតួអង្គនៅក្នុងអត្ថបទហ្នឹងគឺមិនមែនសម្ដៅទៅលើខ្លួនឯងទេហ่าអញ្ចឹងសូមចំណាំខ្លိုင်ប្រភេទចំណូលបែបហ្នឹងពេលប្រឡងប្រហែលជាអាចមានច្រើនប្រភេទចំណូលចឹងចឹងហើយឥឡូវយើងមើលទៅអ្នកគ្នាមកមើលដបងឡាយគឺយើងត្រូវក ዳ មអត្តន័យទាំងមូលហ្នឹងសិនហើយចាំយើងរកចម្លើយនៅក្នុងសំណួរ តើបើសិនជាយើងអត់មានចំណុចពិបាកតក្កមួយនឹងពាក្យឬក៏វាយកអីយើងអាចអានមកត្រុះហើយយើងក្តោបអត្ថន័យបានយើងមកមើលចម្លាយតែម្ដងមកហើយឥឡូវខ្ញុំសូមធ្វើការពន្យល់អត្ថន័យរបស់អត្ថបទនេះសិន K tai den wa wa motte inai n desu Watashi ga sou iu to taitei no hito wa odoroku ហើយយ៉ាងដូចគេថាមួយដែរនៅពេលដែលខ្ញុំនិយាយថាខ្ញុំអត់មានទូរស័ព្ទដៃទេហើយអញ្ចឹងមនុស្សទូទៅហ្នឹងគឺគាត់ ភ ja. ្ញាក់ផ្អើលហើយតែនៅពីទៅភ្ញាក់មនុស្សធម្មតាឬក៏មនុស្សទូទៅគឺគាត់នៅភ្ញាក់ផ្អើលហើយអត្តរាបែងរីដេស៊ីអូទៅនិយាយលាគឺខ្ញុំក៏យល់ដែរខ្ញុំនិយាយជាមួយគ្នាខ្ញុំត្រូវបាននិយាយថាបើសិនជាមានទូរស័ព្ទទៅងាយស្រួលណាហើយក៏ប៉ុន្តែរឿងហ្នឹងខ្ញុំក៏ដឹងច្បាស់ដែរគឺខ្ញុំក៏យល់ដែរតាមពិតខ្ញុំធ្លាប់មានទូរស័ព្ទដៃ តាមពិតតើការពីមុនខ្ញុំក៏ធ្លាប់មានទូរស័ព្ទប្រើដែរហើយស្កាស៊ីឯទៅទីណាទីណាទៅមិនអាចនិយាយទៅបានទេមិនអាចនិយាយទៅបានទេខ្ញុំគិតថាវាអាក្រក់ពេកខ្ញុំបានបោះបង់វាទៅហើយក៏ប៉ុន្តែដោយសារតើគាត់មានអារម្មណ៍ហើយដោយសារតើខ្ញុំមានអារម្មណ៍ថាទៅកន្លែងណាបើដល់នៅកន្លែងណាក៏ដល់ត្រូវតាប្រុងប្រយ័ត្នមាននេះហា ចាំទទួលទូរស័ព្ទផ្នែកឧទាហរណ៍ដូចថាយើងមានទូរស័ព្ទអញ្ចឹងត្រូវតែចាំទទួលទូរស័ព្ទពេលគេទេមកអញ្ចឹងហើយគាត់មានអារម្មណ៍ថាគាត់អត់ចូលចិត្តជាមួយនឹងចំណុចហ្នឹងអញ្ចឹងហើយគាត់ក៏សម្ដែងថាឈប់ប្រើទូរស័ព្ទទៅហើយ موت ស៊ឺ nô ya meteshimatta no da ហើយករណីនេះគឺសំដៅទៅលើការឈប់ប្រើទូរស័ព្ទឈប់ការទូរស័ព្ទហ្នឹងហើយស៊ឺរតូ totemo kimochi ga rakuni natta ហើយするとនៅពេលដែលធ្វើបែបហ្នឹងទៅ เออមានអារម្មណ៍ថាអឺធូរស្បើយហើយងាយស្រួលត្រាគុនីណាតាយើងឡើងខ្វល់ខ្វាយជាមួយនឹងរឿងអីទៀតតើអញ្ចឹងទៅជាត្រាគុនីណាតាហើយទៅទៀត sai กินว่าประโยกินが安いものもあるようだし携帯電話がない瀬月には不便なこともある ថាថ្មីថ្មីហ្នឹងក៏មានអារបស់មាននេះអាទូរស័ព្ទដែលតម្លៃរបស់វាហ្នឹងថ្លៃប្រាប្ររបស់វាហ្នឹងក៏មានតម្លៃទូថ្លៃដែរហើយចំពោះអាជីវភាពដែលយើងរស់នៅដែលអត់មានទូរស័ព្ទប្រើហ្នឹងគឺវាបប៉ះហៃ Sore demo watashi wa sono ima no mama de ii to omotte iru ហៃអញ្ចឹងនៅខាងក្រោយនេះគឺជាចម្លើយដែលយើងចង់បាននៅក្នុងអត្ថបទហ្នឹង Sore demo ហើយទោះបីជាបាននឹងក៏ដោយខ្ញុំនៅតែគិតថា ima no mama ហៃគឺដូចឥឡូវហ្នឹងគឺនៅតែល្អ អញ្ចឹង lain នឹងគឺជាចម្លើយនៅក្នុងអត្ថបទឯកជាងយកឲ្យឯគេចង់បានមិនអញ្ចឹងទេអញ្ចឹងមាន Hesore Demo មានឯគាត់យល់ស្របជាមួយនឹងគំនិតដែរអ្នកដតៃនិយាយដែរគាត់គិតនិយាយទៅគាត់ដឹងទាំងអស់គាត់ប៉ុន្តែការគិតរបស់គាត់ Imanomama de と思っているឯអញ្ចឹង Imanomama គឺមានន័យថាគឺគាត់អត់ចង់ប្រាទូរស័ព្ទទេឥឡូវយើងចូលមើលចម្លើយដល់គ្នាមកតាមវាស្ថិតនៅក្នុងចម្លើយមួយណាដែរ 携帯電話について私はどのように考えているかはいតែខ្ញុំគិតបែបណាចំពោះទូរស័ព្ទហ្នឹងចឹងខ្ញុំគឺសំណើរទៅអ្នកខាងលើហើយយើងមើលទីមួយ beng ridat tu hitomoire ga jibun wa sou mo wa nai node ima wa mottsu sumori wa nai hai ក៏មានអ្នកដែលគិតថាវាងាយស្រួលជីវើនវាហើយក៏មិនតែខ្លួនខ្ញុំហើយកាន់ជីវើននៅលែងនេះគឺសំណើរទៅលើ atashi ទូនខ្ញុំមិនដាច់តែខ្លួនខ្ញុំមិនគិតអ៊ីចឹងទេចឹងខ្ញុំគ្មានគម្រោងក្នុងការប្រើទូរស័ព្ទទេហើយ អញ្ចឹងនៅក្នុងអត្ថបទនេះគឺគាត់បាននិយាយគឺគាត់ដឹងថាមានទូរស័ព្ទទៅងាយស្រួលតែនៅក្នុងនេះគឺគេចិះសេថាគាត់អត់គិតអញ្ចឹងទេអញ្ចឹងគឺវាចំណាយដែរมันត្រឹមត្រូវទេហើយលេខ2 Ben ridato mo ga itsumo denwa o ki ni suru se ga tsu wa iya nanode ima wa motsu sumori wa nai ហើយអញ្ចឹងគាត់និយាយថាគាត់គិតថាវាងាយស្រួល ក៏ប៉ុន្តែគឺគាត់ស្អប់ហើយគាត់មិនចိုးចិត្តជាមួយនឹងអាជីពរសនៅដែលថាចាំបាច់ត្រូវតែយកចិត្តទុកដាក់ជាមួយនឹងទូរស័ព្ទគ្រប់ពេលវេលាមានន័យថាយើងមានទូរស័ព្ទទៅត្រូវប្រកាន់ជាប់ថាពេលទៅគេតេមកគឺត្រូវតែលើកអញ្ចឹងគាត់អាចចូលចិត្តជាមួយនឹងអាជីពរសនៅបែបហ្នឹងអញ្ចឹងហើយឥឡូវហ្នឹងគឺគាត់គ្មានកំរងនៅក្នុងការប្រើប្រាស់ទូរស័ព្ទដៃទេហើយអញ្ចឹងយើងមើលតាមចំណាយលេខ2ត្រូវឬក៏អត់ជាមួយនឹងអត្ថបទខាងលើ អញ្ចឹងបើសិនជាយើងត្រូវហ្នឹងកន្លែងហ្នឹងគឺយើងអាចណូតទុកមួយមកហើយយើងទៅមើលចម្លើយ៣ផ្សេង២ផ្សេងទៀតឯងឥឡូវយើងមើលលេខ2មកទេរត់ទៅបេងរីដាស៊ីថ្មីៗគឺថ្លៃថោកណាស់ដូច្នេះយើងអាចទៅមើលទៀតឯងចឹងគេថាពេលដែលមានទូរស័ព្ទទៅគឺវាញាយស្រួលហើយថ្មីៗណាស់តម្លៃប្រើប្រាស់វាក៏ប្រែខ្លាយទៅជាធូរថ្លៃជាងមុនដែរអញ្ចឹងហើយគាត់មានគំរងថាចង់ប្រើម្ដងទៀតអញ្ចឹងនៅកន្លែងហ្នឹងបើយើងមើលឲ្យគាត់សេនៅខាងចុងវ៉ាតាស៊ីវ៉ាអ៊ីម៉ាណ

ច <named> <max> statistically ំណាមិញគាត់អត់ចង់ប្រើអត់ចង់មានទូរស័ព្ទទេតែករិះតែអត់មានទៅវាពិបាកចឹងហើយគាត់មានគំនិតមានកម្រងថាគាត់ចង់ប្រើប្រាស់ម្ដងតិចចឹងលេខ3លេខ4គឺប្រកបអត្តន័យសំដៀងគ្នាចម្លើយរបស់វាគឺអត់ត្រូវទេអញ្ចឹងនៅក្នុងអត្ថបទនេះចម្លើយដែលត្រូវគឺលេខ2ហើយបែងរីដាតមកអ៊ីតស៊ូមូកេតៃអូគីនិស៊ូរុសេកាﾂវាយ៉ានណ៉ូដេឥម៉ាវ៉ាម៉ ोत् ស៊ូស្មូរីវ៉ាណៃ ហ <laughs> <resolubles> ើយ hey, ចឹងប <secondo> <änger or hacerlo> <mental> ្រភេទអត្តបត្តិ clay គឺយើងបានបញ្ចប់ពីរហើយគឺយើងមើលបែបហ្នឹងហើយប្រភេទអត្តបត្តិ clay តិចអញ្ចឹងនៅក្នុងនេះដូចជាមាន4លំហាត់ធំធំហើយតឥឡូវយើងមើលលំហាត់តទៀតចូលដល់លំហាត់លេខ3ហើយយើងមើលលំហាត់លេខ3ទាំងអស់គ្នាមកធំទៅហើយ ដែលល no ំហាត់លេខ3គឺស្ថិតនៅក្នុងប្រភេទអត្តបតខ្លីៗតាតៃអញ្ចឹងយើងអាចមើលសំណួរដូចគ្នាសិនមកហើយសំណួរគេសួរថា इमानो हंबाइकी が作られることになったのはどうしてかはい इमानो हंबाइकी が作られることになったのはどうしてかはいអញ្ចឹងមើលសំណួរយល់ហើយបន្តមកទៀតតែយើងចូលមើលអត្តបតបងៗឥឡូវយើងចាប់ផ្ដើមមើលអត្តបតបងៗខ្ញុំសូមអានទៅមុនត្រួសអញ្ចឹងពេលដែលយើងមើលយើងអានហើយយើងត្រូវ 日本には飲み物の自動販売機がたくさんある。缶コーヒーやペットボトルのお茶などは一台の販売機で温かいものか冷たいものかを選べるので便利だ。しかし最初の頃の自動販売機は冷たいものしか売ることができなかった。ある冬の日、高速道路の駐車場で ドラッグの運転手たちが自動販売機で買ったチュースを飲んでいた。みんなとても寒そうだったので、それを見た。飲料会社の社長が、冬には温かいものを飲んでほしいと考えた。それから10年近くかけて作られたのが今の販売機なのだそうだ。はい。自動販売機はい ឥឡូវម៉ាស៊ីនបោះដុំដែលអាចត្រូវបានប្រើប្រាស់បានគឺម៉ាស៊ីនបោះដុំបច្ចុប្បន្នអាចត្រូវបានបញ្ឈប់បានតែដោយសារមូលហេតុអីអញ្ចឹងតបងឡើយគឺយើងត្រូវស្វែងយល់ពីសំណួរច្បាស់សិនថាតើសំណួរគេចង់សួរអីគេ បឋមទិញយើងចូលមើលអត្តបតបងប្អូនហើយឬមួយក៏យើងអានចប់ហើយយើងអាចមើលចម្លើយតែម្ដងក៏បានដែរឥឡូវខ្ញុំសូមធ្វើការបញ្យល់អត្តន័យរបស់អត្តបតនេះដល់បងប្អូនមីហុននេះថា飲み物の自動販売機がたくさんあるはいនៅប្រទេសជប៉ុនហ្នឹងគឺមានម៉ាស៊ីនលក់ស្វ័យប្រវត្តិហើយលក់ភេសជ្ជៈស្វ័យប្រវត្តិនេះជាច្រើនហើយកាហ្វេភេតបតលរបស់តែដូចវ៉ា1ដៃរបស់ហ販売機ដែរក្តៅរបស់កាស្មេតរបស់កាអាចរបស់ទេ បេងរីដហើយអញ្ចឹងគេថាដោយសារតែនៅក្នុងម៉ាស៊ីនលក់ស្វាយប្រវត្តិមួយគ្រឿងហ្នឹងគឺមានដូចជាខាន់កូហ៊ីហើយកាហ្វេកំប៉ុងហើយនឹងដបតែតែដាក់ដបហើយហើយវាមានអីគេដែរអាចដោយសារតែវាអាចឲ្យយើងធ្វើការជ្រើសរើសទាំងរបស់ក ட ៅហើយនឹងរបស់តិចទៀតអញ្ចឹងវាពិតជាងាយស្រួលណាស់ហើយ 最初の頃の自動販売機は冷たいもの使うことができなかったはいក៏ប៉ុន្តែマシンលក់ស្វ័យប្រវត្តកាលពីដំបូងដំបូងឡើយហើយខ្លែងនស最初の頃ហ្នឹងគឺសម្ដៅទៅលើដំបូងនៃការចាប់បានប្រែប្រាស់ជីដូហានបៃគិហ្នឹងគឺមានអាចលក់បានតែរបស់ដែរទៅជាបំណោះហើយអញ្ចឹងមានហេតុដំបូងឡើយពេលនិយាយប្រកាសជីដូហានបៃគិហ្នឹងគឺជីដូហានបៃគិអត់តាន់អាចលក់របស់ក្តៅក្តៅបានទេអាតតតកៃណូមីម៉ូណូវ៉ាមិនអាចអឺរិកូតូវ៉ាតិគីណាក atta はいបានតែរបស់ទៅជាទេ អញ្ចឹងនៅកន្លែងហ្នឹងគឺអត់តន់ចូលជាមួយនឹងសំណួរនៃគេចង់បានទេឥឡូវយើងមើលគេសួរហេតុផលអីបានជាត្រូវបានគេបង្ការជីដូហាន់បៃកិបច្ចុប្បន្នហ្នឹងហើយយើងមើលចូលដល់ឃ្លាទី2 Arifuneohi 高速道路の駐車場でトラックの運転手たちが自動販売機で買ったジュースを飲んでいたはい Arifuneohi នៅថ្ងៃរដូវរងាមួយហើយ មានអីគេដែរខ្លឡៃនឹងគឺយើងមើលប្រធាននេះមកហើយមានក្រុមអ្នកបើកបលឡានធំធំហ្នឹងហើយគឺគាត់បានតិញអីគេដែរហើយគាត់បានតិញជឿសឹកហើយទឹកផ្លែឈើនៅកន្លែងម៉ាស៊ីនលកស្វាយប្រវត្តិហ្នឹងហើយបានផឹកហើយនៅលើកន្លែងចតឡាននៅលើផ្លូវលាបលើនឹងខុសគឺតូរ៉ូហ្នឹងគឺប្រភេទ হাইway ហើយនៅជប៉ុនហើយជឿសាជោកន្លែងចតឡានអញ្ចឹងនៅកន្លែងហ្នឹងគឺមានន័យថានៅ ឆ្ងាយមួយនៃរដូវរងាហ្នឹងគឺមានអ្នកបើកបលឡានធំធំហ្នឹងគឺគាត់បានឈប់នៅកន្លែងចតឡាននៅកន្លែងផ្លូវលបលឿនលឿនហ្នឹងហើយគឺគាត់បានតិញទឹកផ្លែឈើនៅម៉ាស៊ីនជីដូហាន់បាគីនឹងគាត់បានផឹកហើយមានណាតូទេ மோ សាមូសូដាតាណូเดសូរេយូមីតាអ៊ីនរ្យូខៃសាណូសាឈូហ្គាហ្វ៊ុយនីវ៉ាអាតាតាកៃម៉ូននដេហូស៊ីតូគាន់ហ្គៃតាហើយអញ្ចឹងន័យថាពួកគាត់មើលទៅគឺពិតជារងាខ្លាំងណាស់អញ្ចឹងហើយគឺលោក ហូបចុកបកការរបស់ហូបចុកហ្នឹងគឺគាត់បានមើលសកម្មភាពរបស់ពួកគាត់ហ្នឹងហើយអញ្ចឹងហើយគាត់ក៏មានគំនិតគិតថាចង់ឲ្យពួកគាត់ហ្នឹងនៅລະດັບរងាហ្នឹងគឺអតតកាយមោណននទេហុស៊ីហើយចង់ឲ្យពួកគាត់ហ្នឹងគឺផឹករបស់ដៅៗនៅក្នុងລະດັບរងាហ្នឹងដែលសាស្ត្រាអាចបិសនេះយើងផឹករបស់តិចទៀតគឺកាន់តែតិចឯងសូរេការ៉ា10年近くかけて作られたのが今の自動販売機なのだそうだはいបន្ទាប់មកទៀត គេចំណាយពេលប្រហែលជា10ឆ្នាំហ្នឹងត្រូវបានគេចំណាយពេលប្រហែលជា10ឆ្នាំដើម្បីបង្កើតវាហ្នឹងគឺអេម៉ាណូជីដូហាំបៃគីណ ানো ឬថាគឺអេតូម៉ាសិនលក់ដូរស្ម័យបច្ចុប្បន្នហ្នឹងហើយអញ្ចឹងចំពោះចម្លាយនៅក្នុងអត្តបទហ្នឹងសំណួរដែលគេចង់បានហ្នឹងគឺស្ថិតនៅក្នុងឃ្លានេះឃ្លាបតបចុងក្រោយហ្នឹងឯងហើយបើមិនដូច្នេះយើងយល់ហើយគឺយើងអាចដឹងចម្លាយទៅអស់គ្នាបានហ្នឹងអញ្ចឹងគេសួរថាមូលហេតុអីបានជាត្រូវបានគេបង្កើតអាជីដូហាំបៃគីបច្ចុប្បន្នហ្នឹងគឺ

kinodoku dot kanji da kanji ta kara hai jeung meo klaing nang mo cheng ke tha moid dae ke nou rodaeu rongie nang ke eto lokpathean kromhun bokaat ahaa hop chok nang ke dae ban teing te bos te cheak nou klaing machine lok swai pawot hai kwot ban phap hai phnieu nang ke kwot mien aram tha anat hai kinodoku ni nang ke kawaiso to imitation hai anat い客が気の毒だと感じたから。冷、はい、たいものが買える販売機があれば便利だろうと飲料会社の社長が考えていたから。暖、はい、かいものが買える自動販売機が欲しいと飲料会社の社長が運転手たちに言われたから。はい មិនខ្ញុំផ្លេចបកប្រែទី2ឥឡូវមើលមកជួនឹងសិនតើហើយចាំយើងសឹងខែបអត្តន័យដល់គ្នាអត្តតកៃម ونو ម៉ូខែឬហ販売機があれば喜ばれるだろうと飲料会社の社長が考えて言ったからហើយតោះឥឡូវយើងមើលអត្តន័យម្ដងទៀតមកនេះឯងតាមមុនខ្ញុំមិនបានពន្យល់មួយមួយហើយអញ្ចឹងមើលចាប់ពីទី1ឡើងវិញ Fujini hanbai kide sumetai mono o katte nonda inryo kaisha no sacho ga hay yumoe prathean mok khang mok ni san mo hay aje min nei tha lok prathean krom hon khang indio ning ke teatong chmuoy ning khang phak sei khang pheachea ning hay da ban teing ay ke dae hay sumetai mono robas teachea neu machine lok svai povat na rodor romngie ning ke ay ke dae hay kot min ararom tha anat จ uh, e, uh, ักが気の録だと感じたからはい結構目安ដែរអ َنَت ភ្ញៀវនឹងហើយបន្ទាប់មកទី2 SMETAI モノが買える販売機があれば便利だろうと飲料がえ、飲料会社の社長が考えたからはいโดยสายตาគេដែរはいโดยสายตาលោកប្រធានក្រុមហ៊ុនផលិតភេសជ្ជៈណែមិនដែរហើយគឺគាត់គិតថាប្រសិនបើមាន Machine Load Door Swipe Port ដែល អាចទិញរបស់តិចាក់បានគឺវាងាយស្រួលអញ្ចឹង lain ហ្នឹងគឺអត់ត្រូវទេនៅខាងលើគឺនិយាយតកតងជាមួយណាក់តតាកៃអ៊ីម៉ាណូហាំបៃគីនេះគឺសម្ដៅទៅលើរបស់លោកដាលមានលោករបស់ក្ដៅក្ដៅបានអញ្ចឹងទី2ក៏អត់ត្រូវទេយើងមើលទី3អតតាកៃម៉ូណូហ្កាខៃរ៉ូហាំបៃគីកាហូស៊ីទៅ ឥន្ទ ्रिय ក្រុមហ៊ុនរបស់សាជោថាដឹកជួនឈុតទីនិយាយតើអ្នកបើបហ្នឹងគឺគាត់បានមកនិយាយទៅកាន់លោកប្រធានក្រុមហ៊ុនតេតងជាមួយនឹងផលិតអ៊ីនឌីអូសំទោហើយខ្លែងក្រុមហ៊ុនផលិតពេជ្ជហ្នឹងហើយថាគាត់ចង់បានម៉ាស៊ីនលុបស្វាយប្រវត្តិដែលអាចទីងរបស់ក្តៅក្តៅហ្នឹងបានអញ្ចឹងនៅឡើយហ្នឹងគឺខាងតូរ៉ៃវឺអ៊ីន텐សិនហ្នឹងគឺគាត់អាចបានមកនិយាយជាមួយនឹងសាជោហ្នឹងទេហើយអញ្ចឹងចំណាយទី3ក៏អត់ត្រូវដែរ បឋមតើយើងមើលទី4អត្តតាកាយមោណូមោខៃរហ販売機があれば横ばれよえយូរូកੋបារេរីដារោតឥនល្យការបស់សាជោកាន់កេតពីហើយឯសាតាលោកប្រធានក្រមហ៊ុនផលិតពេស្ជ្ជហ្នឹងហើយរបស់ហុករបស់ផឹកហ្នឹងគឺគាត់កត់ថាប្រសិនបើមានម៉ាស៊ីនលោដូស្វ័យប្រវត្តិអាចត្រូវរបស់កណ្ដៅកណ្ដៅបានប្រហែលជាពួកគាត់ហ្នឹងនៅរំភើបរីករាយឲ្យ ចុះយើងមើលចំឡាយរបស់វាគឺចំឡាយលេខ4អញ្ចឹងនៅក្នុងប្រភេទអត្តប័ត្រអញ្ចឹងពេលខ្លះគឺយើងត្រូវប្រុងប្រយ័ត្នទាក់ទងជាមួយនឹងការប្រើប្រាស់បរិវាសាស្ត្រទាក់ទងជាមួយនឹងប្រធានតាណាគេជិះអ្នកធ្វើអ្នកគេអ្នករងអង្គភូមិអីផ្សេងផ្សេងនៅកន្លែងហ្នឹងបាញ់ចែកទោះបីជាលំហាត់ផ្លៃក៏ដោយពេលខ្លះគឺអាចងាយឲ្យយើងច្រឡំអញ្ចឹងយើងត្រូវធ្វើការប្រុងប្រយ័ត្ននៅកន្លែងហ្នឹងដល់គ្នាឲ្យហើយអញ្ចឹងនេះគឺជាប្រភេទអត្តប័ត្រ ចំនួន3ដែលវាចេញនៅពេលប្រឡងជាប្រភេទអត្ថបទខ្លីៗមានតែមួយសំណួរមួយសំណួរទេអញ្ចឹងវាអាចងាយស្រួលសម្រាប់ពួកយើងនៅក្នុងការធ្វើលំហាត់នឹងអញ្ចឹងថ្ងៃនេះគ្រាន់តែជាប្រភេទអត្ថបទដែលខ្ញុំលើកយកមកបន្ទយល់ហើយអញ្ចឹងចង់ឲ្យពួកយើងអនុវត្តតកតងជាមួយនឹងការអេតធ្វើលំហាត់អំណានដើម្បីកុំឲ្យយើងមានបញ្ហាពួកឯងខ្ញុំនៅសួរភិកច្រើនពេលដែលប្រឡងទៅគឺប្រវត្តិតកតងជាមួយនឹងលំហាត់ដកកាយនឹងអញ្ចឹងសូមឲ្យពួកយើងប្រើប្រាស់វិធីសាស្ត្រ ក៏ប៉ុតយើងម្នាក់នេះមានវិធីសាស្ត្ររៀងៗខ្លួនដែរក៏ប៉ុន្តែនេះគ្រាន់តែជាបទពិសោធន៍របស់ខ្ញុំគឺខ្ញុំធ្វើបែបហ្នឹងអញ្ចឹងបើមិនសិនពួកយើងទៅថាវាជាអឺចំណុចល្អអាចធ្វើបែបហ្នឹងទៅទទួលបានផលិតផលល្អក៏អាចអនុវត្តតាមហ្នឹងដែរតែបើសិនយើងមានវិធីសាស្ត្រឯផ្សេងដែលត្រូវជាមួយនឹងខ្លួនយើងក៏យើងអាចប្រើវិធីសាស្ត្របែបហ្នឹងបានដែរហើយមួយទៀតអឺចុងក្រោយខ្ញុំសូម បែងចែករំលែកបទពិសោធន៍របស់ខ្ញុំដែរតកតូនជាមួយនឹងការធ្វើលំហាត់ដកកាយអញ្ចឹងតកតូនជាមួយនឹងការប្រឡងតេស្តសមត្ថភាពភាសាជប៉ុនយើងដឹងហើយគឺវាមានតាំងពីវេយាករមានតាំងពីពាក្យមានតាំងពីខាន់ជីហើយមានស្ដាប់ហើយនៅមានអំណានទៀតហើយគ្រប់មុខវិជ្ជាទាំងអស់គឺវាទៀមទាបំពេញគ្នាទៅវិញទៅមកអញ្ចឹងឧទាហរណ៍ដូចនៅក្នុងតកតូនជាមួយនឹងលំហាត់ ដកកាយលំហាត់អំណានហ្នឹងតែក៏យើងត្រូវធ្វើបែបណាដើម្បីឲ្យយើងប្រឡងដកកាយទទួលបានបន្ទូលល្អអញ្ចឹងដើម្បីឲ្យយើងចេះអានដកកាយធ្វើចម្លើយឲ្យបានត្រូវបានច្រើនគឺទៀងទាឲ្យយើងចេះវយករហើយនឹងចេះពាក្យផងពួកឯងនៅក្នុងហ្នឹងគឺវាមានយកពាក្យហើយនឹងប្រើទម្រងវយករផ្សេងផ្សេងបើមិនដូច្នេះយើងបាញ់ចែកទម្រងនឹងអត់ច្បាស់ទេគឺយើងនឹងច្រឡំមិនអត់ដឹងថាអ្នកគេអ្នករងអង្គភើអ្នកគេអ្នកធ្វើអង្គភើទេ អញ្ចឹងមានន័យថាដើម្បីឲ្យយើងចេះធ្វើអំណាចបានគឺទីមទីឲ្យយើងច្បាស់ជាមួយនឹងវីក្កោហើយនឹងពៀកឲ្យបានច្រើនដែរបើយើងអាចជួងគ្នាទៅមុខបានអញ្ចឹងខ្ញុំសង្ឃឹមថាវីដេអូថ្ងៃនេះគឺជាចំណួយមួយដល់ពួកយើងហើយខ្ញុំនឹងព្យាយាមបង្កើតវីដេអូថ្មីថ្មីទៀតដើម្បីឲ្យពួកយើងអាចទៅទៅបានចំណែកដឹងហើយនឹងជួយពង្រឹងនៅការប្រឡង JLPT របស់ពួកយើងទាំងអស់គ្នា ហើយសូមអរគុណសម្រាប់ការតាមដានទស្សនាវីដេអូដល់ចុងក្រោយហើយបើសិនบ่មានចំណងឬក៏សំណួរផ្សេងៗអាចខមមិននៅខាងក្រោមវីដេអូបានហើយបើសិនទីមានកំហុសខុសឆ្គងនៅក្នុងអត្ថបទនៅក្នុងវីដេអូរបស់ខ្ញុំដែលខ្ញុំធ្វើហ្នឹងគឺសូមជួយកែសម្រួលនៅខាងក្រោមផងយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតសូមអរគុណអរិគាតូគូសៃましតាហើយជួបគ្នាវិញ